សូមគ្រប់នឹងជម្រាបសួរប្រិយមិត្តទាំងឡាយជាទីមេត្រីកម្មវិធីភាសាខ្មែរនៃស្ថានីយវិទ្យុទ្រទស្សន៍ខេត្តនៅពេលនេះនឹងខ្ញុំសូមគោរពអញ្ជើញបងប្អូនជំរំជាតិរួមតំដានកម្មវិធីមានដូចតទៅជាបឋមនៃកម្មវិធីគមិតកាព័ត៌មានតំណាងក្រុមប្រឹក្សាប្រជាជន២ថ្នាក់បានជួបអ្នកបោះឆ្នោតសង្កាត់លេខ4ក្រុងតេនិននគរបាលខេត្តតេនិនចល័តនិងតែងតាំងគមភិបាលមតិរបស់ម្ចាស់ឆ្នោតលើការស្នើសុំប្រពន្ធសរសើរនិងគ្រឿងអសរិយយសនិងមេដៃឥឡូវនេះសូមអញ្ជើញទស្សនិកជនតាមដានកម្មវិធីមានដូចតទៅទស្សនិកជនជាទីគោរពនាពេលថ្មីៗនេះលោកមានថន្តំលេខាគណៈកម្មាធិការបកខេត្តប្រធានក្រុមប្រឹក្សាប្រជាជនខេត្តនិងក្រុមតំណាងក្រុមប្រឹក្សាប្រជាជនទាំងថ្នាក់ខេត្តនិងក្រុងបានជួបសំណេះសំណាលជាមួយអ្នកបោះឆ្នោតនៅសង្កាត់លេខ4ក្រុងតេនិនក្នុងកិច្ចប្រជុំជួបសំណេះសំណាលជាមួយម្ចាស់ឆ្នោតមានមតិយោបល់ក្នុងកិច្ចប្រជុំសំណេះសំណាលក្នុងកិច្ចប្រជុំសំណេះសំណាលនោះមានការបញ្ចេញមតិយោបល់ចំនួន4ក្នុងនោះម្ចាស់ឆ្នោតក្នុងមណ្ឌលទី1និងមណ្ឌលទី6បានលើកឡើងនៅសំណើមួយចំនួនលើការវិនិយោគសាធារណៈរបស់ក្រុងដោយបង្ហាញពីចំណាប់អារម្មណ៍របស់ម្ចាស់ឆ្នោតចំពោះដំណើរការក្រុងដែលខិតខំលើកកម្ពស់ថ្នាក់ទីក្រុងពីប្រភេទទី3ឡើងប្រភេទទី2ក្រៅពីនេះម្ចាស់ឆ្នោតក៏បានមានមតិមួយចំនួនទាក់ទងនឹងការបងពន្ធដីធ្លីការដោះស្រាយសំណុំឯកសារការប្រើប្រាស់ដីធ្លីនិងការផ្ដល់យោបល់ចំពោះចំណុចបន្សាបសារធាតុពុលមេតានុលនៅក្នុងមូលដ្ឋានលោកស្រីងឿងធីហ្វាងអានអនុប្រធានគណៈកម្មាធិការប្រជាជនក្រុងតេនិនបានទទួលមតិរបស់ម្ចាស់ឆ្នោតនិងឆ្លើយសំណួររបស់ម្ចាស់ឆ្នោតយ៉ាងពេញលេញនិងលម្អិតទស្សនកិច្ចជាទីគោរពនាពេលថ្មីៗនេះអនុលេខាគណៈកម្មាធិការបកខែនប្រធានគណៈកម្មាធិការប្រជាជនខេត្តលោកមានថងនិងក្រុមតំណាងក្រុមប្រឹក្សាប្រជាជនខេត្តនិងក្រុងតេនិនបានជួបសំណេះសំណាលជាមួយអ្នកបោះឆ្នោតឃុំតឹងបិនក្រុងតេនិនថ្លែងមតិក្នុងជំនួបនេះអ្នកបោះឆ្នោតឃុំតឹងបិនបានស្នើទៅក្រុមប្រឹក្សាប្រជាជនខេត្តក្រុងតេនិនអំពីបញ្ហាផ្ដាល់និងផ្លាស់ប្ដូរសិទ្ធិប្រើប្រាស់ដីធ្លីការលើកឡើងនេះត្រូវបានថ្នាក់ដឹកនាំក្រុមប្រឹក្សាប្រជាជនឃុំតឹងបិនឆ្លើយតបក្នុងកិច្ចប្រជុំនៅទីនេះអនុលេខាគណៈកម្មាធិការបកខេត្តប្រធានគណៈកម្មាធិការប្រជាជនខេត្តលោកងឿនថងក៏បានជូនព័ត៌មានបន្ថែមអំពីខ្លឹមសារដែលបានអនុម័តនៅសម័យប្រជុំលើកទី11និងទី12នៃក្រុមប្រឹក្សាប្រជាជនខេត្តសម័យប្រជុំលើកទី10អាណត្តិ2021-2026ក្នុងនោះសង្កត់ធ្ងន់បណ្ដាដំណោះស្រាយតាមប្រធានបណ្ឌដែលបានអនុម័តនៅក្នុងកិច្ចប្រជុំមានសារៈសំខាន់ជាស្ដែងនិងនាំមកនូវអត្ថប្រយោជន៍ជាច្រើនដល់ប្រជាពលរដ្ឋរួមទាំងសេចក្តីសម្រេចចិត្តកំណត់ខ្លឹមសារនៃការចំណាយនិងកម្រិតនៃការគ្រប់គ្រងសម្រាប់ការអនុវត្តកម្មវិធីឃុំមួយផលិតផលមួយនៅខេត្តតេនិនដំណាក់កាល2024-2025និងសេចក្តីសម្រេចចិត្តកំណត់មុខសញ្ញាមួយចំនួនគោលនយោបាយផ្សេងទៀតនៅក្នុងមូលដ្ឋានដែលត្រូវបានកម្ចីទុនពីប្រភពទុនថវិកាមូលដ្ឋានដែលបានប្រគល់តាមរយៈធនាគារគោលនយោបាយសង្គមខេត្តតេនិននិងបង្កលក្ខណៈពេលប្រជាជនផលិតនិងអភិវឌ្ឍកសិផលក្នុងតំបន់ក្នុងទិសដៅបង្កើតម៉ាកសញ្ញាបញ្ជាក់ម៉ាកផលិតផលឃុំបង្កើនការលើកទឹកចិត្តប្រជាជនមានអារម្មណ៍សុវត្ថិភាពក្នុងផលិតកម្មរួមចំណែកការកែលម្អជីវិតរស់នៅ
ទស្សនិកជនជាទីគោរពនៅពេលថ្មីថ្មីនេះក្រុមតំណាងក្រុមប្រឹក្សាប្រជាជនខេត្តមួយក្រុមរួមមានសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍បាក់ខេត្តអនុប្រធានអចិន្ត្រៃយ៍ក្រុមប្រឹក្សាប្រជាជនខេត្តមួយឯកដៃធីនិងបណ្ដាតំណាងក្រុមប្រឹក្សាប្រជាជនខេត្តនិងទីរំខាត់ហាថាន់បានជួបសំណេះសំណាលជួបជាមួយអ្នកបោះឆ្នោតឃុំទឹងតៃក្នុងជំនួបនេះម្ចាស់ឆ្នោតឃុំជើងតៃបានស្នើនៅបញ្ហាមួយចំនួនដូចជាតម្រូវការក្នុងការថែរក្សាយន្តការរបស់លេខាភូមិនិងមណ្ឌលដែលជាមេភូមិនិងជាប្រធានគណៈកម្មការការងាររណសេសកម្មភាពមានប្រសិទ្ធភាពការដោះស្រាយនីតិវិធីរដ្ឋបាលការវាស់វែងនិងផ្ដល់សិទ្ធិប្រើប្រាស់ដីធ្លីនៅមានភាពយឺតយ៉ាវនិងអូបន្លាយវែងដែលប៉ះពាល់ដល់ការរស់នៅរបស់ប្រជាពលរដ្ឋក៏ដូចជាត្រូវមានការណែនាំអំពីនីតិវិធីស្នងបន្តនិងការបែងចែកដីពីឪពុកម្ដាយឲ្យកូនបណ្ដាមតិរបស់ម្ចាស់ឆ្នោតត្រូវបានទទួលនិងពន្យល់យ៉ាងច្បាស់បញ្ហាមួយចំនួនដែលបានលើកឡើងដល់ម្ចាស់ឆ្នោតក្នុងអង្គប្រជុំត្រូវបានគាត់សង្កល់និងផ្ទេរទៅឲ្យអាជ្ញាធរពាក់ព័ន្ធពិនិត្យនិងដោះស្រាយទស្សនិកជនជាទីគោរពនាពេលថ្មីៗនេះនគរបាលខេត្តតេនិនបានរៀបចំពិធីប្រកាសនិងប្រគល់សេចក្តីសម្រេចរបស់ស្នងការនគរបាលខេត្តស្ដីពីការងារបុគ្គលិកនៅក្នុងពិធីប្រកាសលោកវរៈស្នេហ៍ឯកងឿងវងចាយស្នងការនគរបាលខេត្តបានប្រគល់សេចក្តីសម្រេចតែងតាំងមុខតំណែងនិងជូនគម្រងផ្ការអបអរសាទរលោកវរៈស្នេហ៍តូហ្វាំដុងហុងប្រធានក្រុមប៉ូលីសគ្រប់គ្រងសណ្ដាប់ធ្នាប់សង្គមនគរបាលស្រុកទឹងបៀងកាន់តំណែងជាអនុប្រធាននគរបាលស្រុកទឹងបៀងវរៈស្នេហ៍ត្រីងឿងស៊ុងវូសមាជិកទទួលបន្ទុកនៃគណៈកម្មាធិការអធិការកិច្ចនៃគណៈកម្មាធិការប៉ានគរបាលខេត្តមានតួនាទីជាអនុប្រធានគណៈចាត់តាំងគមភិបាលបញ្ជូនលោកវីរៈស្នេហ៍ត្រីងឿងតឹងតាំងអនុប្រធានគណៈចាត់តាំងបុគ្គលិកមកទទួលការងារនិងកាន់តំណែងជាអនុប្រធានការិយាល័យសន្តិសុខនយោបាយផ្ទៃក្នុងថ្លែងមតិក្នុងពិធីនេះលោកវីរៈស្នេហ៍ឯកងឿងវងចៃស្នងការនគរបាលខេត្តបានស្នើដល់សមាមិត្តដែលត្រូវបានតែងតាំងបន្ទាប់ពីទទួលបានភារកិច្ចថ្មីត្រូវបន្តពង្រីកសមត្ថភាពរបស់ខ្លួនរួមជាមួយនឹងគណៈកម្មាធិការបកនិងថ្នាក់ដឹកនាំអង្គភាពដើម្បីកសាងសាមគ្គីភាពដឹកនាំចង្អុលការអង្គភាពសម្រេចបានជោគជ័យភារកិច្ចដែលបានប្រគល់ទស្សនិកជនជាទីគោរពនាពេលថ្មីៗនេះមន្ទីរវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាតេនិនបានរៀបចំពិធីប្រកាសនិងប្រគល់សេចក្តីសម្រេចរបស់ប្រធានគណៈកម្មាធិការប្រជាជនខេត្តស្ដីពីការតែងតាំងអនុប្រធានមន្ទីរអញ្ជើញចូលរួមពិធីនេះមានសមាមិត្តត្រឹងវងជីងសមាជិកគណៈកម្មាធិការបាក់ខេត្តអនុប្រធានគណៈកម្មាធិការប្រជាជនខេត្តតេនិនក្នុងពិធីនេះថ្នាក់ដឹកនាំនៃមន្ទីរកិច្ចការផ្ទៃក្នុងបានប្រកាសសេចក្តីសម្រេចលេខ1079ចុះថ្ងៃទី1ខែមិថុនាឆ្នាំ2024របស់ប្រធានគណៈកម្មាធិការប្រជាជនខេត្តតេនិនតែងតាំងលោកហាមិនយ៉ាវសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍បាក់ក្រុងអនុប្រធានគណៈកម្មាធិការប្រជាជនទីរួមខេត្តទាំងបែងបានមកទទួលការងារនិងកាន់តំណែងជាអនុប្រធានមន្ទីរវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាដំណាក់កាលឆ្នាំសម្រាប់រយៈពេល5ឆ្នាំចាប់ពីថ្ងៃទី3ខែមិថុនាឆ្នាំ2024ថ្លែងមតិក្នុងពិធីនេះសមាមិត្តចឹងវងជីងសមាជិកគណៈកម្មាធិការបាក់ខេត្តអនុប្រធានគណៈកម្មាធិការប្រជាជនខេត្តតេនិនសង្ឃឹមថាដោយមានបទពិសោធន៍ការងាររយៈពេល24ឆ្នាំសមាមិត្តហាមិនយ៉ាវនឹងលើកកម្ពស់សមត្ថភាពរួមជាមួយនឹងថ្នាក់ដឹកនាំមន្ទីរវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាខិតខំបង្រួបបង្រួមនិងបំពេញកិច្ចការឲ្យបានល្អដែលបានប្រគល់
ទស្សនិកជនជាទីគោរពការជួបសំណេះសំណាលជាមួយអ្នកបោះឆ្នោតរបស់តំណាងក្រុមប្រឹក្សាប្រជាជននៅពីថ្នាក់មុនសម័យប្រជុំក្រុមប្រឹក្សាប្រជាជនខេត្តលើកទី14បានប្រព្រឹត្តទៅតាំងពីថ្ងៃទី3ខែមិថុនានៅថ្ងៃទីដំបូងនៃការតាក់ទងអ្នកបោះឆ្នោតយើងក៏សម្គាល់រឿងរ៉ាវដែលត្រូវការយកចិត្តទុកដាក់ពីអតីតយុទ្ធជនលោកងឿងហំហាន់រស់នៅក្នុងសង្កាត់ហិបនិនគឺជាអតីតយុទ្ធជនដែលធ្លាប់បម្រើការនៅអង្គភាពក្រុមជំនាញការលេខ814រណសិល779នៃយុទ្ធភូមិភាគទី7ដែលធ្វើការនៅខេត្តកំពង់ចាមព្រះរាជាណាចក្រកម្ពុជារយៈពេលធ្វើការចាប់ពីខែកុម្ភៈឆ្នាំ1982ដល់ខែកក្កដាឆ្នាំ1985ជាមួយនឹងស្នាដៃឆ្នាំជាច្រើនលោកបានទទួលអសរិយយសជ័យជំនះថ្នាក់លេខ3អសរិយយសយុទ្ធជនរុងរឿងថ្នាក់លេខ3ពីរដ្ឋនិងពីប៉ាន់សរសើរពីក្រសួងការពារជាតិទោះជាយ៉ាងណាក៏ដោយប៉ុន្មានឆ្នាំមកនេះដោយសារឥទ្ធិពលនៃអាកាសធាតុនៅក្នុងផ្ទះដ៏សាមញ្ញរបស់លោកហាន់ប៉ាន់សរសើរអសរិយយសនិងមេដៃថ្មីត្បិតតែត្រូវបានរក្សាទុកយ៉ាងប្រុងប្រយ័ត្នក៏ដោយប៉ុន្តែប្រែជាពណ៌លឿងនិងព័ត៌មានមួយចំនួនឡើងព្រៀលព្រៀលប្រសិនបើទុកយូរជាងនេះវាទំនងជានឹងត្រូវរហែកហើយមិនអាចរក្សាទុកបានទៀតទេលោកត្រូវបានអាជ្ញាធរមូលដ្ឋានណែនាំឲ្យទៅតាមភ្នាក់ងារខេត្តមួយចំនួនដើម្បីស្នើសុំប៉ាន់សរសើរគ្រឿងអសរិយយសនិងមេដៃដើម្បីរក្សាទុកប៉ុន្តែมันមានដំណោះស្រាយអ្វីឡើយក្នុងសន្និបាតតំណាក់តំណងអ្នកបោះឆ្នោតរបស់តំណាងក្រុមប្រឹក្សាប្រជាជននៅពីថ្នាក់ខេត្តនិងស្រុកនៅសង្កាត់ហិបនិនដែលប្រព្រឹត្តទៅនាព្រឹកថ្ងៃទី3ខែមិថុនាលោកហាន់បានចែករំលែករឿងរ៉ាវរបស់ខ្លួនយើងនៅក្នុងជួរកងតោបអស់ជាច្រើនទសវត្សហើយបានទទួលមេដៃពីរដ្ឋខ្ញុំសូមសំណូមពរដល់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់មេត្តាយោគយល់ដល់ការបដូរមេដៃដើម្បីរំលឹកដល់អនាគតកូនចៅចៅទូតរបស់យើងបានដើរតាមនិងចូលរួមចំណែកការពារនិងកសាងប្រទេសជាតិមតិរបស់លោកងឿងហុងហាន់ក៏ជាគំនិតរបស់អតីតយុទ្ធជនជាច្រើននៅខេត្តនិនដែលស្ថានភាពខុសគ្នាជាច្រើនអក្សរទទួលបានពានរង្វាន់និងការទទួលស្គាល់ដែលបញ្ជាក់ពីសមត្ថភាពរបស់អតីតយុទ្ធជនដែលបានលះបង់ការប្រឹងប្រែងដើម្បីប្រទេសជាតិលែងនៅដដែលតម្រូវការក្នុងការទទួលមកវិញនិងទទួលអក្សរកត់ត្រាសមត្ថភាពគឺជាតម្រូវការស្របច្បាប់ថ្នាក់ដឹកនាំគណៈកម្មាធិការប្រជាជនក្រុងបានកត់សម្គាល់និងចែករំលែកខ្ញុំស្នើឲ្យសង្កាត់បណ្ដាស្មារតីពិនិត្យឡើងវិញនិងផ្ដល់ព័ត៌មានជូនពូមីងក្មួយៗនៅតំបន់នោះបណ្ដាមុខសញ្ញាដែលមានតម្រូវការត្រូវចាប់ថ្នាក់តាំងពីឃុំកុំឲ្យពូនិងមីងត្រូវយកឯកសារទៅថ្នាក់ស្រុកឬថ្នាក់ខេត្តឧទាហរណ៍ប្រឡងប្រណាំងផ្ដល់រង្វាន់ដល់កិច្ចការផ្ទៃក្នុងយុទ្ធជនដល់រងរឿងគឺខាងយោធាវិស័យទាំងពីរនេះសង្កាត់និងឃុំជារបស់កម្មករសង្គមយុទ្ធជនពិការស្មារតីសំយោគហើយផ្ញើទៅថ្នាក់ស្រុកនិងថ្នាក់ខេត្តយើងសូមណែនាំឲ្យបណ្ដាស្មារតីចំណាំចំណុចនេះដើម្បីអនុវត្តនាពេលខាងមុខអំពីការចេញវិញ្ញាណបណ្ណប័ណ្ណផ្លាស់ប្ដូរគុណវុឌ្ឍិនិងមេដៃការពិតមានករណីមួយចំនួនដែលយើងត្រូវរងចាំយូរណាស់មកហើយជាមួយនឹងនីតិវិធីដែលមិនងាយនឹងជួបទោះជាយ៉ាងណាក៏ដោយនេះគឺជាតម្រូវការស្របច្បាប់ជាពិសេសសម្រាប់អតីតយុទ្ធជនចាស់ដែលមិនមានពេលច្រើនក្នុងការរងចាំការចែករំលែកនៅកង្វល់ក្នុងមូលដ្ឋានក៏ដូចជាសំណើ
និងអនុសាសន៍ក្នុងស្រុកតាំងពេលវេលាទៅកាន់អញ្ញាធម៌ថ្នាក់លើគឺជាការលើកទឹកចិត្តនិងការទទួលស្គាល់ដ៏មានអត្ថន័យសម្រាប់អតីតយុវជនហើយត្រូវបានអ្នកបោះឆ្នោតគាំទ្រទស្សនវិជ្ជាជាទីគោរពយោងតាមមន្ទីរផែនការនិងវិនិយោគខេត្តបានឲ្យដឹងថាបច្ចុប្បន្ននេះបទបញ្ញត្តិច្បាប់មួយចំនួនស្ដីពីការវិនិយោគសាធារណៈមិនទាន់ត្រូវបានដោះស្រាយក្នុងការអនុវត្តនៅឡើយដែលនាំឲ្យមានការលំបាកនិងយឺតយ៉ាវក្នុងការអនុវត្តគម្រោងសំខាន់ៗមួយចំនួនក្នុងឆ្នាំ2023ខេត្តតានិនមានគម្រោងសំខាន់ៗចំនួន11ដោយប្រើប្រាស់ទុនវិនិយោគសាធារណៈសម្រាប់អនុវត្តមកដល់ពេលនេះមានតែគម្រោងចំនួន8ប៉ុណ្ណោះដែលបានចាប់ផ្ដើមកសាងគម្រោងចំនួន3ដែលនៅសេសសល់កំពុងស្ថិតក្នុងដំណាក់កាលរៀបចំឯកសារសម្រាប់អនុម័តឲ្យគោលការណ៍វិនិយោគគម្រោងយោងតាមរបាយការណ៍ពីមន្ទីរផែនការនិងវិនិយោគនៅពេលដែលគម្រោងមួយត្រូវបានផ្ដល់ទុនវិនិយោគការរៀបចំការវិនិយោគចាប់ផ្ដើមដំណើរការជាធម្មតាមានរយៈពេល6ខែទៅ1ឆ្នាំសម្រាប់គម្រោងក្រុម A អាចចំណាយពេលដល់ទៅ2ឆ្នាំសម្រាប់ការសម្រេចចិត្តវិនិយោគត្រូវបានអនុម័តហើយបន្ទាប់ពីបញ្ចប់នីតិវិធីអនុម័តគម្រោងនឹងត្រូវប្រកាសដាំទុនដើម្បីអនុវត្តគម្រោងដែលនាំឲ្យមានការយឺតយ៉ាវក្នុងការអនុវត្តអាស្រ័យហេតុនេះគណៈកម្មាធិការប្រជាជនខេត្តបានស្នើក្រុមតំណាងរដ្ឋសភាខេត្តធ្វើរបាយការណ៍ជូនរដ្ឋសភាដើម្បីធ្វើវិសោធនកម្មនិងបំពេញបទបញ្ញត្តិច្បាប់ស្ដីពីការយន្តការនិងគោលនយោបាយពាក់ព័ន្ធក្នុងទិសដៅដូចខាងក្រោមទន្ទឹមនឹងដើមទុនវិនិយោគសាធារណៈដែលបានបែងចែកក្នុងផែនការរយៈពេលមធ្យមនិងរាល់ឆ្នាំគឺអនុញ្ញាតឲ្យប្រើប្រាស់ថវិកាទៀងទាត់ដើម្បីអនុវត្តការងាររៀបចំការវិនិយោគជាមុនអនុញ្ញាតឲ្យការងារដោះស្រាយទីតាំងផ្ទៃរៀបត្រូវបានបំបែកចេញពីគម្រោងអនុវត្តដំបូងនិងអនុវត្តជាគម្រោងឯករាជ្យទស្សនវិជ្ជាជាទីគោរពយោងតាមលទ្ធផលនៃការត្រួតពិនិត្យចំណីសត្វចំណីជលផលនិងឧស្សាហកម្មបសុពេទ្យនៅរោងចក្រផលិតផលនិងអាជីវកម្មក្នុងខេត្តតានិនក្នុងដំណាក់កាលទី1ឆ្នាំ2024បានរកឃើញក្រសួងចំនួន8បានបំពេញលើលក្ខខណ្ឌអាជីវកម្មស្លាកសញ្ញាផលិតផលគុណភាពផលិតផលឯកសារប្រកាសការជួញដូរចំណីសត្វនិងផលិតផលថ្នាំពេទ្យសត្វនិងទំនិញខ្លាំងខ្លាពីគ្រឹះស្ថានអាជីវកម្មបំពេញលើលក្ខខណ្ឌអាជីវកម្ម1ការជួញដូរផលិតផលអសតបសុពេទ្យដែលស្លាកសញ្ញាមិនមានខ្លឹមសារត្រឹមត្រូវដែលតម្រូវឲ្យបង្ហាញនៅលើស្លាកផលិតផលអសតបសុពេទ្យយោងតាមបទបញ្ញត្តិនៃច្បាប់ស្ដីពីស្លាកសញ្ញាទំនិញគ្រឹះស្ថានអាជីវកម្ម1មានផលិតផលថ្នាំពេទ្យសត្វដែលមិនមានក្នុងបញ្ជីថ្នាំពេទ្យដែលអនុញ្ញាតឲ្យចរាចរក្នុងប្រទេសវៀតណាមអំពីផលិតផលនិងគុណភាពទំនិញលទ្ធផលនៃការវិភាគលើការធ្វើតេស្តគុណភាពបានបង្ហាញនៅសំណាចំនួន3ដែលមិនត្រូវតាមស្តង់ដារគុណភាពមានសំណាថ្នាំពេទ្យចំនួន2ដែលមិនត្រូវតាមស្តង់ដារគុណភាពគូគាត់សម្គាល់ថាមានសំណាថ្នាំពេទ្យខ្លែងខ្លាយចំនួន2នោះគឺថ្នាំព្យាបាលជំងឺរាករូសស្រួចស្រាវរបស់ក្រុមហ៊ុនពេទ្យសត្វវៀតណាមអាសយដ្ឋានលូ28តំបន់ឧស្សាហកម្មវ៉ាងមិញស្រុកមេលិញទីក្រុងហាណយថ្ងៃផលិតថ្ងៃទី18ខែមេសាឆ្នាំ2023ថ្ងៃផុតកំណត់គឺ24ខែថ្នាំនេះមានមេតកាកូលីស្ទីនស៊ូហ្វែល 27.52% និងមេតកាប៊ឺបូរីន SCI 23%ទៀបជាង 70% បើប្រៀបធៀបទៅនឹងមេតកាដែលបានប្រកាសសំណាក់ថ្នាំពេទ្យសត្វខ្លែងខ្លាយទី2គឺថ្នាំផ្ដាសាយពីក្រុមហ៊ុនភិហុនអូសុតពេទ្យសត្វ
កៃលីអាសយដ្ឋានមណ្ឌលលេខ1សង្កាត់លេខ5ទីរួមខេត្តកៃលីខេត្តទៀងយ៉ាងថ្ងៃផលិតថ្ងៃទី22ខែមករាឆ្នាំ2024ថ្ងៃផុតកំណត់គឺថ្ងៃទី21ខែមករាឆ្នាំ2026មេតិកាអានាលីនឈានដល់ 18% ទាបជាង 70% មេតិកាដែលបានប្រកាសអធិការដ្ឋាននៃមន្ទីរកសិកម្មនិងអភិវឌ្ឍជនបទបានធ្វើការផាកពិន័យលើការបំពានផ្នែករដ្ឋបាលតាមសមត្ថកិច្ចចំពោះគ្រឹះស្ថានចំនួន8ដែលបំពានលក្ខខណ្ឌអាជីវកម្មស្លាកសញ្ញាផលិតផលឯកសារបញ្ជាក់គុណភាពផលិតផលនិងការជួញដូរផលិតផលចំណីសត្វអសត្វបសុពេទ្យគុណភាពអន់និងទំនិញคล้ายคล้ายការផាកពិន័យសរុបលើសពី65លានដុំទន្ទឹមនោះអនុវត្តវិធានការដោះស្រាយផលវិបាកចំពោះផលិតផលដែលបំពានលើពីនិច្ចសញ្ញាឯកសារប្រកាសគុណភាពផលិតផលនិងគុណភាពផលិតផលស្របតាមបទបញ្ញត្តិទស្សនកិច្ចជាទីគោរពឆ្លើយតបនឹងទិវាបរិស្ថានពិភពលោកនឹងខែស្នៃសកម្មភាពបរិស្ថានឆ្នាំ2024ថ្ងៃទី2ខែមិថុនានៅមជ្ឈមណ្ឌលវប្បធម៌ខេត្តសហភាពនារីខេត្តបានរៀបចំសកម្មភាពជាបន្តបន្ទាប់ដើម្បីឆ្លើយតបនឹងទិវាបរិស្ថានពិភពលោកខែសកម្មភាពបរិស្ថានឆ្នាំ2024ក្រុមប្រធានបណ្ឌដីធ្លីការស្ដារឡើងវិញប្រយុទ្ធប្រឆាំងនិងគ្រោះរាំងស្ងួតនិងវាខ្សាច់ឆ្លើយតបទៅនឹងទិវាបរិស្ថានពិភពលោកនឹងខែសកម្មភាពបរិស្ថានឆ្នាំ2024សហគមន៍សហព័ន្ធនារីគ្រប់លំដាប់ថ្នាក់នៅក្នុងខេត្តក៏បានកសាងនិងចម្លងគំរូប្រកបដោយប្រសិទ្ធភាពដើម្បីរួមគ្នាកាត់បន្ថយការសំណល់ផ្លាស្ទិកជាមួយនឹងសកម្មភាពជាក់ស្ដែងក្នុងឱកាសឆ្លើយតបនឹងទិវាបរិស្ថានពិភពលោកសហគមន៍សហព័ន្ធនារីខេត្តនិងមន្ទីរធនធានធម្មជាតិនិងបរិស្ថានបានរៀបចំកម្មវិធីចុះហត្ថលេខាដើម្បីសម្របសម្រួលការឃោសនានិងបំផុសចលនាស្ត្រីនិងប្រជាពលរដ្ឋឲ្យចូលរួមក្នុងការគ្រប់គ្រងសំណល់រឹងក្នុងស្រុករយៈពេលប្រតិបត្តិការឆ្នាំ2024-2027នៅលើភូមិសាខេតក្នុងសកម្មភាពជាបន្តបន្ទាប់លើកនេះគណៈអចិន្ត្រៃយ៍នៃសហគមន៍សហព័ន្ធនារីខេត្តបានរៀបចំពិធីប្រគល់អាហារូបករណ៍ងឿងទីបេលើកទី5ក្នុងឆ្នាំ2024ដល់សិស្សានុសិស្សនិងនិស្សិតចំនួន54នាក់ដែលមានស្ថានភាពគ្រូសាលំបាកប៉ុន្តែតែងតែខិតខំសម្រេចបានជោគជ័យក្នុងការសិក្សានិងអនុវត្តយ៉ាងជាក់ស្ដែងមហិច្ឆតានិងក្តីស្រមៃហើយក្រោយមកក្លាយជាមនុស្សមានប្រយោជន៍សម្រាប់សង្គមថ្ងៃនេះខ្ញុំមានឱកាសទទួលបានអាហារូបករណ៍ងឿងធីបេខ្ញុំមានអារម្មណ៍សប្បាយរីករាយណាស់ហើយខ្ញុំសន្យាថាខ្ញុំនឹងខិតខំសិក្សាឲ្យបានល្អនៅពេលក្រោយដើម្បីមានឱកាសទទួលបានអាហារូបករណ៍និងបន្តការសិក្សាបន្តទៀតហើយក៏នឹងក្លាយជាការលើកទឹកចិត្តនិងជាគំរូសម្រាប់សិស្សដទៃទៀតធ្វើតាមក្នុងពិធីមានសមាជិកនារីចំនួន5នាក់ណែនាំដោយសហគមន៍សហព័ន្ធនារីស្រុកបេនកោនិងទីរួមខេត្តចាងបាងដើម្បីទទួលបានរទេះដឹកនំប៉័ងសម្រាប់អាជីវកម្មដែលគាំទ្រដោយគណៈកម្មាធិការការងារភាគខាងត្បូងនិងអ្នកឧបត្ថម្ភគណៈកម្មការរៀបចំក៏បានផ្តល់រង្វាន់ដល់ផលិតផលរចនាម៉ូដចំនួន5និងផលិតផលកែច្នៃចំនួន9ពីការសំណល់ផ្លាស្ទិកនិងសំណល់កែច្នៃដែលបានទទួលការបោះឆ្នោតច្រើនជាងគេនៅក្នុងកម្មវិធីថ្ងៃនេះស្រុកតឹងបៀងបាននាំមកជូននៅផលិតផលប្រឡងចំនួន2ដើម្បីកម្រិតការប្រើប្រាស់ថង់ផ្លាស្ទិកជាពិសេសការសំណល់ដែលបញ្ចេញទៅក្នុងបរិស្ថានជុំវិញ
តាមរយៈសកម្មភាពនេះខ្ញុំឃើញថាយើងនឹងចម្លងនិងផ្សព្វផ្សាយនៅក្នុងមូលដ្ឋានរបស់យើងដើម្បីរួមដៃគ្នាជាមួយស្ត្រីនៅក្នុងឃុំដើម្បីរួមចំណែកការពារបរិស្ថានក្នុងការប្រមូលសំរាមដែលអាចកែច្នៃក្រោយពិធីសមាជិកនារីចំនួន50នាក់ក្នុងស្ថានភាពលំបាកនៅក្នុងខេត្តបានទទួលអំណោយពីស្តង់សូនដុងសមាជិកនារីនិងប្រជាពលរដ្ឋដែលបានផ្លាស់ប្ដូរកាកសំណល់ផ្លាស្ទិកនៅក្នុងកម្មវិធីបានទទួលដើមឈើបៃតងនិងអំណោយពីគណៈចាត់តាំងទស្សនិកជនជាទីគោរពកម្មវិធីភាសាខ្មែរនៃស្ថានីយវិទ្យុទ្រទស្សន៍ខេត្តនិនសូមបញ្ចប់ត្រឹមនេះសូមសន្យាជួបគ្នាក្នុងកម្មវិធីបន្ទាន់សូមគោរពសូមជម្រាបលា